កាលពីយូរលង់ណាស់មកហើយមានសត្វកង្កងភ្នំមួយក្បាលមានរូបរាងស្រស់ផូរផង់ខ្លួនប្រានគ្របដណ្ដប់ទៅដោយរោមពណ៌និងស្លាបចាំងភ្លឹបភ្លែតភ្លឹបភ្លែតពេលណាត្រូវនឹងពលឺថ្ងៃម្ដងម្ដងអ្នកណាឃើញហើយពិតជាអត្រមសរសើរពុំបានថ្ងៃមួយកង្កងភ្នំបានហើរចុះហើរឡើងទៅជ្រលងភ្នំមួយដែលមានទឹកថ្លាឆ្វង់ស្រាប់តែពេលនោះកង្កងភ្នំបានឃើញរូបសម្បត្តិរបស់ខ្លួនស្អាតដូចគេល្បីមែនក៏សប្បាយរីករាយឥតឧបមាហើយកង្កងភ្នំនិយាយតែម្នាក់ឯងថាអូរូបឯងពិតជាស្អាតមែនណងជុះហើយមិនដែលបានឆ្លោះរូបខ្លួនឯងមើលសោះហាសប្បាយចិត្តអ្វីម្លេះទេកន្លងមកធ្លាប់លឺតែគេសរសើរប៉ុណ្ណោះបើដូច្នេះជាងរំលែងបន្តិចសិនឲ្យសមនឹងសម្រស់របស់ខ្ញុំហើយពីថ្ងៃនេះទៅត្រូវតែស្អិតស្អាងខ្លួនបន្ថែមទៀតដោយសារតែភាពងប់ងល់ដ៏ឆ្លក់វង្វេងនឹងសម្រស់របស់ខ្លួនគិតតែជ្រៀងហៅនឹងរំនឹងស្អិតស្អាងខ្លួនបន្ថែមរាល់ពេលថ្ងៃនិងពេលយប់សម័យមួយនៅក្នុងរាជការព្រះបាទមនោវរម័នសោរីក្នុងនគរកម្ពុជាមានមន្ត្រី២ភាគខាងត្បូងបានចូលកលព្រះរាជារួចទូលថាបបិទ្ធព្រះករណាថ្លៃសេះតើព្រះអង្គចង់តតឃើញសត្វកង្កងភ្នំទេល្បីថាកង្កងភ្នំនោះចេះរំជ្រៀងនឹងចាក់ក្បាច់គួរឲ្យគយគន់ណាស់ក្រាបទូលមកយ៉ាងទីតកង្កងនោះមានរូបរាងស្អាតរោមពណ៌វាគឺចម្រុះចាំងភ្លឹបភ្លែបភ្លឹបភ្លែបទៀតផងក្រាបទូលណែមន្ត្រីតើដំណឹងនេះមែនឬទេករណាថ្លៃពិសេសដំណឹងនេះពិតមែនប្រអងបើដូច្នេះចូលចាត់ឲ្យព្រានទៅចាប់យកសត្វកង្កងភ្នំនោះមកណាយើងចង់ឃើញណាស់ករណាថ្លៃពិសេសទូបង្គំនឹងទៅភ្លាមព្រះអង្គដល់ព្រះរាជបញ្ជាដូចនេះមន្ត្រីរុកនោះបានចាត់ឲ្យព្រានប្រៃជំនាញម្នាក់ចូលទៅកាន់ជ្រលងភ្នំនោះដើម្បីដាក់អន្ទាក់ចាប់យកសត្វកង្កងភ្នំមកថ្វាយព្រះរាជាព្រះនាមមនោវរម័នព្រានប្រៃជំនាញក៏ធ្វើដំណើរទៅកាន់ជ្រលងភ្នំនោះពេលទៅដល់ក៏បានឃើញកង្កងភ្នំស្អាតកំពុងតែរេរំច្រៀងយ៉ាងសប្បាយទីបំផុតព្រានប្រៃក៏ចាប់កង្កងនោះបានដោយមធ្យោបាយរបស់គាត់គាត់ក៏មនីមនីយកមកជួមន្ត្រីធំធំទូលហើយបាននាំគ្នាចូលទៅក្នុងរាជវាំងថ្វាយដល់ព្រះរាជាព្រះរាជាតតឃើញទ្រង់ត្រាស់សួរថាណែមន្ត្រីធំនេះកង្កងភ្នំដែលអ្នកនិយាយប្រាប់យើងកាលពីថ្ងៃមុននោះមែនទេក្របទូលព្រះអង្គកង្កងនេះហើយដែលល្បីថោកមើលរូបរាងស្អាតចេះច្រៀងចេះចាប់ក្បាច់គូឲ្យគោគុណក្របទូលអឺបើដូច្នេះចូលរៀបចំទីកន្លែងភ្លាមទៅណាដើម្បីឲ្យកង្កងភ្នំនេះវាសំដែងឲ្យយើងមើលហើយអញ្ជើញមន្ត្រីតូចធំក្នុងរាជវាំងឲ្យមកមើលផងណាករណាថ្លៃពិសេសខ្ញុំព្រះអង្គនឹងរៀបចំថ្វាយភ្លាមក្របទូលក្រោយពីមន្ត្រីធំនោះរៀបចំរួចរាល់ហើយក៏ចូលទៅយាងព្រះរាជានិងអញ្ជើញមន្ត្រីទាំងឡាយក្នុងរាជវាំងមកតូតនិងមកទស្សនាកង្កងភ្នំសំដែងតែពេលមកដល់ជុំអស់ហើយកង្កងភ្នំដែលគេលេងវាឲ្យសំដែងថ្វាយដល់ព្រះរាជានិងមន្ត្រីទាំងឡាយដើម្បីតូតនិងមើលវាមិនបានបញ្ចេញសកម្មភាពអ្វីឡើយឃើញដូចនេះអាមាត្យទាំងឡាយក៏នាំគ្នាយកចំណីឆ្ងាញ់ឆ្ងាញ់ដាក់ឲ្យវាស៊ីតែវានៅតែមិនអើពើអ្វីដដែលដោយឃើញកង្កងភ្នំមិនសំដែងអ្វីសោះព្រះបាទមនោវរម័នទ្រង់មានពិរោធខ្លាំងណាស់ហើយទ្រង់ស្ដីបន្ទោសឲ្យទៅពពួកអាមាត្យមន្ត្រីបរិវារថាពួកឯងនេះគ្នាឡើងសន្ធឹកសន្ធាប់ម្នាក់ម្នាក់សុទ្ធតែមានងារជាអ្នកប្រាជ្ញបណ្ឌិតដ៏ខ្លាំងពូកែតែគ្រាន់តែសត្វកង្កងមួយក្បាល
គ្មានចេះធ្វើអ្វីមិនកើតតើថ្ងៃក្រោយនឹងអាចធ្វើការងារធំបានទេពេលនោះពហុសត្តាជាបុត្រពៅរបស់ព្រះបាទមនោវរ្ម័នជាទីស្រឡាញ់ជាងគេនិងព្រះរាជបុត្រដែលមានបញ្ញាឆ្លៀសវៃនិងចេះរៀនជ្រៅជ្រះពេលលើបិតាខ្ញាល់ស្រែកលោឡាដូច្នេះក៏ចូលមកចិត្តព្រះបិតាហើយទូលថាបងពិតព្រះបិតាទូបង្គំធ្លាប់ឮគេនិយាយថាសត្វកងោភ្នំនេះវាមានការពេញចិត្តនិងពលសម្បល់រួមស្លាប់របស់វាខ្លាំងណាស់នៅពេលណាដែលវាបានឃើញស្រមោខ្លួនវានៅក្នុងទឹកវានឹងចាក់ក្បាច់រួមច្រៀងអ៊ូសរសើរពីសម្រស់របស់ខ្លួនវាហេតុនេះហើយបើសិនជាយើងយកកញ្ចក់មកដាក់តាំងនៅក្បែរវាវាប្រកាសជាចាក់ក្បាច់នឹងរួមឲ្យយើងមើលជាមិនខានក្រោយពីស្ដាប់ការរៀបរាប់របស់ព្រះរាជបុត្រទ្រង់ក៏សប្បាយព្រះរាជហឫទ័យតែដៃភូងជាសញ្ញាហើយមានព្រះបន្ទូលថាអ្នកអាមាត្យនិងមន្ត្រីទាំងឡាយចូលរៀបចំយកកញ្ចក់មួយផ្ទាំងមកហើយដាក់នៅទីនេះដើម្បីឲ្យកងោកវាបានឃើញនៅសម្រស់របស់វាវានឹងជាងរំឲ្យយើងមើលណាករណោថ្លៃពិសេសទូបង្គំនឹងរៀបចំថ្វាយព្រះអង្គភ្លាមសូមព្រះអង្គព្រះរាជាទានទោសផងក្រាបទូលពេលពួកមន្ត្រីបានយកកញ្ចក់មកដាក់រួចហើយកងោកវាហើរចុះហាឡើងក៏បានឃើញរូបសម្រស់របស់វានៅក្នុងកញ្ចក់វាក៏ចាប់ផ្ដើមចាប់ក្បាច់រំពុតពេនខ្លួនឲ្យគយគុណព្រមទាំងបញ្ចេញសម្លេងយ៉ាងពីរោះរណ្ដំក្នុងពេលនោះព្រះបាទមនោវរ្ម័នទ្រង់បានតបយ៉ាងសប្បាយព្រះហឫទ័យហើយមានព្រះបន្ទូលទៅកាន់រាជបុត្រថារាជបុត្រឆ្លាតមែនបិតាមិននឹកស្មានថាព្រះរាជបុត្រឆ្លៀសវៃបែបនឹងសោះល្អណាស់បុត្រក្រាបទូលព្រះអង្គនេះក៏ព្រោះតែចេស្ដាបារមីរបស់ទ្រង់ដែរហើយទស្សនៈនេះគឺគ្រាន់តែជាគំនិតតិចតួចរបស់ទូបង្គំតែប៉ុណ្ណោះព្រះបិតាព្រះរាជានិងពួកមន្ត្រីអង្គុយទស្សនាបណ្ដាទះដៃបណ្ដាមិនព្រមឈប់សរសើរកងោកមិនដាច់ពីមាត់តតែភ្លេចយកកញ្ចក់ចេញកងោកភ្នំក៏ចេះតែរំច្រៀងឥតឈប់ឈរទីបំផុតកងោកកំសត់នោះរវល់តែរំច្រៀងកាច់ក្បាច់បង្អួតគេឯងភ្លេចអស់ពីការនឿយហត់ក៏ដួលហើយស្លាប់នៅទីនោះតែម្ដងទៅ